សុកសវណ្ណខេមរីថ្វាយអង្គមឲ្យសពគ្រប់ថ្ងៃនេះករណីមានសំណួរមួយចំនួនដោយខាងក្រោមសូមលោកម្ចាស់គ្រូបកស្រាយអំពីអរិយមគ្គអង្គ8ដោយអនុគ្រោះអូអានឹងដល់និយាយច្រើនព្រោះមិននិយាយត្រុសត្រុសមួយផ្លេតចឹងយល់អស់ហើយហើយតាមកម្រិតទៀតពីព្រោះអង្គអរិយមគ្គគឺជាតួចេតសិកឃើញទេតួអរិយមគ្គតួចេតសិកទៅលពាក់ព័ន្ធនឹងបរមត្តនិយាយដោយសង្ខេបបានដូចជាសមាទិដ្ឋិនឹងការឃើញត្រូវឬក៏យល់ត្រូវនៅក្នុងសភាវៈទាំងឡាយមិនទៅជឿមហាជ័យមហាជុំមហានេះអីទៅទេមិនអញ្ចឹងទេជឿអញ្ចឹងមិនមែនសមាទិដ្ឋិទេមានសំណួរលើកឡើងឲ្យអាត្មានិយាយច្រើនបើអាត្មាអត់និយាយទេអឺឃើញពេញទឹកពេញដីវាមិនមែនជារឿងថ្មីវារឿងដដែលដដែលគ្រាន់តែខុសទៅរូបភាពទៅនៅតែមិច្ឆាទិដ្ឋិដដែលហ្នឹងគ្មានស្អីទេមិនមានអីថ្មីទេមិច្ឆាទិដ្ឋិគឺមិច្ឆាទិដ្ឋិសមាទិដ្ឋិគឺសមាទិដ្ឋិយើងមើលឲ្យលើសពីបុគ្គលវាលែងទៅទៅមួយមហាជ័យមហាលៀបអីហើយណាបើយើងជេរតែមនុស្សអ្នកធ្វើហ្នឹងមានន័យថាយើងមិនបានរីកចម្រើនអីទេបង្កតែការមើងងាយគ្នាបង្កតែការបែកបាក់សាមគ្គីក្នុងសង្គមដល់តែឃើញអញ្ចឹងបានយើងជេរថាអត់ទេរឿងល្អមែនតើហ្នឹងគឺត្រូវពន្យល់គ្នាបន្តិចម្ដងបន្តិចម្ដងឲ្យយល់ពីហេតុផលជីវិតហ្នឹងហ្នឹងហើយមិនចាំដល់ទៅវាខុសធ្ងន់អញ្ចឹងហើយបាននាំគ្នាចេញមកបចោហៅថាអានឹងជាការកែសង្គមវាមិនមែនណាមែនទេបើយើងទាំងអស់គ្នាវាត្រូវមានផ្លូវចេញឧទាហរណ៍ដូចជាប្រសង់អញ្ចឹងយើងមើលវត្ត4000 5000វត្តរាល់វត្តនីមួយនីមួយនិយាយតកម្មផលកំណំញាតញោមជឿផ្ដេសផ្ដាស់យូរយូរវាអស់មានអ្នកទៅជឿគ្រូជ័យគ្រូជុំអស់ហើយប៉ុន្តែទាំងអស់គ្នាអត់បរៀនគាត់ប៉ុណ្ណឹងអត់បញ្យល់គាត់ឲ្យយល់កម្មផលប៉ុណ្ណឹងទុកគាត់ឲ្យល្ងងអញ្ចឹងទៅអាលអញសូត្រមុនលើករាសីគេឯងដែរហ្នឹងយើងធ្វើចឹងដែរហ្នឹងវាមានអីលើសជុំហើយនឹងជ័យហ្នឹងតែយើងទុកសូត្រមុនដោះគ្រោះលើករាសីអត់មានលើសគ្នាទេវាគ្រាន់តែរូបភាពខុសគ្នាប៉ុន្តែអាផ្លូវក្បាលនេះវាគិតដូចគ្នាអញ្ចឹងជឿតែលើរបស់ខាងក្រៅអញ្ចឹងជឿល្ងឹតឈឹងអញ្ចឹងដូចតែគ្នាហ្នឹងគ្មានកណ្ណាមួយយើងធ្វើច្រើនគ្នាហើយយើងថាអាហ្នឹងមិនអីអាហ្នឹងដល់គ្នាធ្វើរឿងប្លែកបន្តិចនាំគ្នាជេរថាវាអត់លើសគ្នាទេហ្នឹងព្រឹត្តិការណ៍អីទាំងអស់ហ្នឹងដូចថាទៅណាអ្នកចូលអ្នកអីរំបកាច់បកិនអីណានេះយើងថាហ្នឹងវាឈួតអីចេះចុះអត់ទេវាអត់លើសគ្នាទេអត់លើសពីលោកស្រោចទឹកទេនិយាយពីផ្លូវខាងក្នុងដូចគ្នាអ្នកទៅជឿអាហ្នឹងក៏ទៅសុំសេរីសួស្ដីពីស្អីស្អីស្អីអាមើលមិនឃើញហ្នឹងអាអ្នកមករលោកស្រោចទឹកក៏មកសុំសេរីសួស្ដីអាស្អីស្អីមើលមិនឃើញនៅគ្នាហ្នឹងដូចតែគ្នាហ្នឹងមានអីខុសគ្នាឥឡូវយើងមើលមានអីខុសគ្នាអ្នកទៅយកខ្សែអំបោះសីមាមកចងការពារកុំឲ្យជួតគ្រោះចង្រៃអីដូចគ្នាខុសតែរូបភាពប៉ុន្តែខាងក្នុងស៊ីមខាងក្នុងណាអាស៊ីមខាងក្នុងអាប្រព័ន្ធខាងក្នុងដូចគ្នាបេះបិទសរុបមកគឺមិច្ឆាទិដ្ឋិតែមួយតែមួយជឿព្រះផុសក៏អញ្ចឹងហើយជឿខ្សែអំបោះក៏អញ្ចឹងជឿលោកសតមុនរឹកលាសីក៏អញ្ចឹងជឿអ្នកណាចូលនឹងក៏អញ្ចឹងវាមានអីលើសគ្នាឥឡូវមើលពីណាចេញមុខមួយឲ្យមកមកមកញែកសភាវៈធម្មជាតិហ្នឹងឲ្យវាខុសគ្នាថារំបកាច់បកិននៅតលេ4មុខហ្នឹងវាខុសពីជំនឿលើករាសីលោកសូត្រមុនវាមានអីខុសគ្នាដូចតែគ្នាហ្នឹងមានបានយល់កម្មផលឯណាមានបានយល់ហេតុផលធម្មជាតិឯណាវាអត់ទេហើយបើអាត្មាបន្ទោសអាត្មាមិនទៅបន្ទោសអ្នកទៅរំបកាច់បកិនមុខវាំងហ្នឹងទេអ្នកដែលអាត្មាគួរបន្ទោសគឺលោកហេណាអាចារ្យដែលមានទូនាទីដឹកនាំឲ្យគេមកយល់កម្មផលព្រោះនៅក្នុងពុទ្ធសាសនាហ្នឹងគឺមានមេរៀនសម្រាប់បរៀនមានមេរៀនសម្រាប់បញ្យល់ឲ្យមនុស្សយល់ពីកម្មផលមិនមែនឲ្យមនុស្សជឿងឹតទេកំហុសនៅនេះកំហុសនៅនេះទេមិនមែនកំហុសអ្នកទៅរំបកាច់បកិនហ្នឹងទេប៉ុន្តែដល់យើងផលិតមនុស្សឲ្យជឿរបស់ខាងក្រៅច្រើនហើយបានមានសម្បូរមនុស្សចឹងចឹងហើយទៅខត់ប្រហែលអ្នកហ្នឹងហើយចេញទៀតថ្ងៃក្រោយចេញទៀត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 អញ្ចឹងប្រយោជន៍អីទៅវាយចំម្នាក់ហ្នឹងថាអត់ទេថាពូជមិច្ឆាទិដ្ឋិវាពេញទៅប្រទេសយើងហើយសួរថាអ្នកទៅបកាច់បកិនបើអត់មានអ្នកជឿស្មានទៅធ្វើយ៉ាងកើតហ្នឹងហើយ ឥឡូវឲ្យធ្លាក់គ្រូពីប្រអិនមកទៀតមកដឹកនាំអាត្មាឲ្យទៅគោរពមកបើបានអត់ទេមិនបាច់មិនបាច់ធំប៉ុណ្ណឹងអឺចង់គ្រូនោះធ្លាក់ហោះធ្លាក់ធ្លោពីប្រអិនមកហើយឲ្យអាត្មាទៅថ្វាយអង្គមសុំសុកអីជាមួយអាត្មាមិនទៅទេហោះមុខអាត្មាហ្នឹងក៏ដែរអត់ទេអាម៉េចបានអញ្ចឹងថាមិនមាននេះទេច្បាស់តែហេតុផលក្នុងច្បាប់ធម្មជាតិតែឯងហោះរឹតតែឯងតែកម្មផលយើងធ្វើរឿងរបស់យើងណាវាអត់មានខុសអីពីយើងដើរឃើញគេមានឡានទំនើបចឹងអ្នកឯងមានឡានទំនើបរឿងរបស់ណែឯងណែឯងប្រើទៅចុះខ្ញុំជិះកង់រឿងរបស់ខ្ញុំណារឿងខុសគ្នាលុយខុសគ្នាកប៉ៅខុសគ្នាណាចាយខុសគ្នាបុណ្យបារមីក៏ដូចគ្នាចឹងដែរណាមានមានទៅណាមានរិទ្ធមានទៅណាចង់ហោះហោះទៅខ្លួនឯងអត់ចង់ដើរឯងហោះទៅបើមានរិទ្ធណាវាអត់ចម្លែកកាលណាយល់ពីច្បាប់ធម្មជាតិអត់មានមកប្រភ័យគ្នាអីបើមិនជឿកុំប្រមាថស្អីស្អីអត់ទេអត់ទេអញ្ចឹងបានមកថាកុំថាឡើយត្រឹមមករំពុតពេនឲ្យអត់ឃើញហោះឃើញអីចឹងហោះមុខអាត្មាក៏អាត្មាអត់ព្រឺក្បាលទេអត់ទេព្រោះហោះដើម្បីអីហោះដើម្បីឲ្យលឿនតែប៉ុណ្្នឹងតាអានេះគេហោះហ្នឹងណាសម័យបុរាណដែលគេចូលឈានគេអីគេទៅតាមអាកាសទៅតាមអីទៅជ្រែកដីតិចអីថាទៅទៅហើយបើខ្ជិលហោះដើរមួយអាត្មាមកណាអីចុះបើគេហោះកាហោះកាទៅទៅវាលឿនជាងអាត្មាតែប៉ុណ្ណឹងមិនមានស្អីមានស្អីតែវាអត់មានអីទេអត់មានអីចេះហោះក៏អត់អីដែរអាត្មាមិនហាមឲ្យហោះហើយបើចង់ហោះហោះទៅហើយហោះឲ្យវាថៃតែហោះវាលឿនជាងអាត្មាតែប៉ុណ្ណឹងអីចុះបើហោះយកអាត្មាទៅបានផងអឺហ្នឹងអាត្មាអរគុណបានឲ្យអាត្មាបានលឿនបន្តិចដូចវាមានខុសអីពីគេចេញសបុតឲ្យអាត្មាជិះយន្តហោះដូចគ្នាអាមួយកាន់ប្រើរត់អាមួយកាន់ជិះដែកប៉ុណ្ណឹងហ្នឹងមកអីយល់ច្បាប់ធម្មជាតិឡើងអីហើយហ្នឹងឡើងអីមកអញ្ចឹងតួអីក៏មើលអា consequence អាជាផលវិបាកដែលយើងឃើញធំធំនេះទៅទៅជេរគ្នាទៅអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេមិនជាការកែប្រែសង្គមយើងទេហ្នឹងហើយដើម្បីឲ្យរឿងហ្នឹងវាកាត់បន្ថយទៅតើយើងគ្រប់គ្នាផ្ដើមរៀនពីហេតុផលរៀនពីច្បាប់កម្មផល ដែលយើងយកពុទ្ធសាសនាជាត្រីវិស័យនេះទាំងអស់គ្នានេះហើយអ្នកដែលមានតួនាទីបរិញ្ញាអាហ្នឹងដល់បរិស័ទយើងគឺលោកសង្ឃនឹងហើយ60000អង្គហ្នឹងធ្វើអីបានបដ ாய் ឲ្យបរិស័ទយើងទៅជឿដែលផ្ដាស់ចឹងដែលបានបញ្យលកម្មផលអត់ឬក៏ទុកទុកទៅស្រោចទឹកយកលុយពីគាត់ចឹងទៅឬក៏ទុកទៅសូត្រមុនដោះគ្រោះឲ្យគាត់ចឹងទៅដោះគ្រោះហ่ะយើងអ្នកបន្ថែមគ្រោះឲ្យគាត់ទេស្មានតែមិនចង់និយាយច្រើនទេរឿងណាឥឡូវនិយាយទៀតព្រោះឲ្យនិយាយពីសម្មាទិដ្ឋិហ្នឹងហើយយើងទាំងអស់គ្នាសិតតែត្រូវមានតួនាទីមួយថាមានចំណែកខុសបើជាពុទ្ធបរិស័ទព្រោះគ្រូរបស់យើងព្រះបិតារបស់យើងដែលយើងដាក់ខ្លួនថាជាពុទ្ធបរិស័ទហ្នឹងភិក្ខុភិក្ខុនីបាសកបាសិកាទាំងអស់គ្នាហ្នឹងដែលចោះខ្លួនថាជាពុទ្ធបរិស័ទមានន័យថាជាបរិវាររបស់ពុទ្ធនេះដែលបរិវាររបស់ពុទ្ធកុំនិយាយដល់លោកសង្ឃនិយាយត្រឹមតែកុហកឯងត្រូវរៀនរឿងអភិវឌ្ឍខ្លួនឯងឲ្យគ្រប់5ទើបឈ្មោះថាបាសកបាសិកាពេញលក្ខណៈទី1សទ្ធាហោតៈមានសទ្ធាជឿជាក់ទៅលើកម្មផលច្បាស់លាស់ណាទី2សីលវាហោតៈមានសិលមានចរិយាល្អទី3អកោតហលៈមង្គលិកាហោតៈមិនជឿមង្គលភ្ញាក់ផ្អើលពាក្យថាមង្គលភ្ញាក់ផ្អើលរាប់ទាំងអស់អាណាឲ្យតែខុសពីកម្មផលមង្គលភ្ញាក់ផ្អើលទាំងអស់យល់ថាអានេះមានលៀបអានេះអត់លៀបអាហ្នឹងហើយមង្គលភ្ញាក់ផ្អើលដែលបរិស័ទមិនបានឈ្មោះថាជាបាសកបាសិការបស់ពុទ្ធទេជឿមង្គលភ្ញាក់ផ្អើលជឿខ្សែអំបោះជឿទឹកមុនជឿដីទៅនេះជឿដីទៅនោះជឿថ្ងៃនេះជឿថ្ងៃនោះអាហ្នឹងហើយជាតួមង្គលភ្ញាក់ផ្អើលនោះជាមង្គលឃើញទេអញ្ចឹងយើងដែលដឹងតែខ្លួនយើងមានកំហុសហើយក្នុងនាមយើងជាពុទ្ធបរិស័ទជាពុទ្ធបរិស័ទឬក៏ចាំតែបចោពេលលោកធ្វើខុសធំធំតែហ្មង នេះអាយើងអាបន្តិចបន្តិចហ្នឹងយើងអត់ចូលរួមមើលទេទាំងអស់គ្នាក្នុងនាមយើងជាពុទ្ធបរិស័ទហ្នឹងទៅជឿលោកស្រោចទឹករាល់ថ្ងៃហ្នឹងមានដឹងថាខ្លួនឯងដើរផ្ទុយពីពុទ្ធអត់ទេព្រះសម្មាសម្ពុទ្ធបរៀនថាបរិស័ទល្អគឺអត់ជឿមង្គលភ្ញាក់ផ្អើលឡើយណាកូនដែលឈ្មោះថារតនៈឧបាសករតនៈឧបាសិកានឹងមិនជឿអារឿងផ្ដេសផ្ដាស់ចឹងទេចឹងណាមិនជឿអារឿងផ្ដេសផ្ដាស់ចឹងទេអកោតុហលៈមង្គលកលិកោហតិបិដកអង្គត្រនិកាយបញ្ចកនិបាតទៅមើលណាណាជឿអាហ្នឹងព្រះអង្គហៅឈ្មោះថ្មីមួយទៀតថាចន្ទៀលឧបាសកចន្ទៀលឧបាសិកាប្រែថាបាសកបាសិកាថោកទាបព្រះអង្គហៅអញ្ចឹងណាថោកទាបបើប្រៀបនឹងវណ្ណៈវិញគឺវណ្ណៈថោកទាបជាទីបំផុតហ្នឹងជឿមង្គលអញ្ចឹងអញ្ចឹងជឿសរីសួស្ដីអញ្ចេះសរីសួស្ដីអញ្ចោះដែលចាត់ថាជាមង្គលហ្នឹងណាអាមង្គលសូត្រមន្តទៅមានសរីសួស្ដីទៅពាក់នេះទៅមានសរីសួស្ដីធ្វើនេះទៅមានសរីសួស្ដីហ្នឹងអាហ្នឹងហៅថាបាសកថោកទាបបាសកាថោកទាបហ្នឹងពិនិត្យមើលខ្លួនយើងម្នាក់ម្នាក់នៅឃើញជំនឿផ្ដេសផ្ដាសកើតក្នុងសង្គមហ្នឹងដែលយើងទៅជេរគាត់ហ្នឹងដែលសិក្សាពីខ្លួនយើងទេថាយើងមានកំហុសដែរទេក្នុងនាមជាពុទ្ធបរិស័ទយើងគ្រាន់តែមិនជឿអបកាច់ប្រកិនអញ្ចឹងមែនប៉ុន្តែទៅស្រោចទឹកអត់ណាទៅសុំសុករបៀបអញ្ចឹងទៅស្រោចទឹកស្រោចអីធ្លាប់អត់បើធ្លាប់អញ្ចឹងទេមិនលើសគ្រូមហាជ័យហ្នឹងទេមិនលើសគ្នាទេវាដបង4ហ្នឹងអំបូរមិឆាទិដ្ឋិដូចតែគ្នាហ្នឹងហ្នឹងហើយហើយលើថាបោសបាសិកាអញ្ចឹងចុះយើងជាលោកសង្ឃហ្នឹងនាំគេទៅរកសេរីសួស្ដីហ្នឹងល្មិចដែលអត់បញ្យល់គាត់ពីកម្មផលហ្នឹងល្មិចដឹងថាយើងមានខុសតួនាទីរបស់យើងទេដែលតួនាទីយើងមាន6ទី1ណែនាំពុទ្ធបរិស័ទមិនឲ្យធ្វើអំពើអាក្រក់ឲ្យស្គាល់អំពើអាក្រក់ថាជាអីទី2ឲ្យធ្វើសេចក្តីល្អទី3ឲ្យសិក្សារៀនសូត្រពុទ្ធវចនៈឲ្យបានល្អពាក្យណាដែលគាត់មិនតន់ចេះឲ្យគាត់រៀនទី4ពាក្យណាគាត់មិនយល់ត្រូវតែបញ្យល់ឲ្យគាត់យល់កុំឲ្យគាត់នៅតែជឿផ្ដេសផ្ដាស់ចឹងទៀត